តុលាការឧក្រិដ្ឋកម្មអន្តរជាតិនៅទីក្រុងឡាអេនៅថ្ងៃប្រហ័សនេះបានចេញដីកាចាប់ខ្លួននាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបិនយ៉ាមីន ណេតាន់យ៉ាហ៊ូនិងអតីតប្រធានការពារជារបស់លោកគឺលោកយ៉ាវហ្គាឡែនរួមទាំងមេដឹកនាំក្រុមហាម៉ាស់លោកអ៊ីប្រាហ៊ីមអាល់ម៉ាស្រីពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនេះបើយោងតាមការចុះផ្សាយនៅលើគេហទំព័ររ៉យទ័រនៅយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024មុននេះបន្តិចនៅក្នុងការសម្រេចចិត្តរបស់តុលាការឧក្រិដ្ឋកម្មអន្តរជាតិក្នុងការផ្ដល់ដីកានេះចៅក្រម ICC និយាយថាមានហេតុផលសមស្របក្នុងការដាក់បន្ទុកលើលោកណេតាន់យ៉ាហ៊ូនិងលោកហ្គាឡែនជាអ្នកទទួលខុសត្រូវព្រមទាំងចំពោះការអត់ឃ្លាននៅក្នុងតំបន់ហ្គាហ្សានិងការបៀតបៀនប្រជាជនប៉ាឡេស្ទីនដែលការចាប់ខ្លួនលោកអ៊ីប្រាហ៊ីមអាល់ម៉ាស្រីគឺចោទប្រកាន់ពីការសម្លាប់រង្គាលក្នុងកំឡុងថ្ងៃទី7ខែតុលាឆ្នាំ2023ការវាយប្រហារលើអ៊ីស្រាអែលដែលបង្កឲ្យមានសង្គ្រាមនៅតំបន់ហ្គាហ្សារួមទាំងការចាប់រំលោភនិងការចាប់ចំណាប់ខ្មាំងអាយកាបញ្ជាក់ថាខ្លួននឹងបន្តប្រមូលព័ត៌មានតាក់ទងទៅនឹងការស្លាប់ដែលគេរាយការណ៍រដ្ឋអាជ្ញា ICC លោកការីមខាន់បានប្រកាសកាលពីថ្ងៃទី20ខែឧសភាថាលោកកំពុងស្វែងរកដីកាចាប់ខ្លួនសម្រាប់បទឧក្រិដ្ឋដែលត្រូវបានចោទប្រកាន់ពាក់ព័ន្ធទៅនឹងការវាយប្រហារដែលដឹកនាំដោយក្រុមហាម៉ាស់លើអ៊ីស្រាអែលនិងការឆ្លើយតបរបស់យោធាអ៊ីស្រាអែលទៅលើតំបន់ហ្គាហ្សាអ៊ីស្រាអែលបានច្រានចោលយុទ្ធាធិការរបស់តុលាការដែលមានមូលដ្ឋាននៅទីក្រុងឡាអេនិងបដិសេធឧក្រិដ្ឋកម្មសង្គ្រាមនៅតំបន់ហ្គាហ្សាអ៊ីស្រាអែលនិយាយថាខ្លួនបានសម្លាប់លោកអ៊ីប្រាហ៊ីមអាល់ម៉ាស្រីដែលត្រូវបានគេស្គាល់ថាជាលោកមូហាម៉ាត់ឌីហ្វនៅក្នុងការវាយប្រហារតាមអាកាសប៉ុន្តែក្រុមហាម៉ាស់បដិសេធរឿងនេះអតីតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកណេហ្វតាលីបេណេតបាននិយាយថាការសម្រេចចិត្តរបស់ ICC ក្នុងការចេញដីកាចាប់ខ្លួនលោកណេតាន់យ៉ាហ៊ូនិងលោកហ្គាឡែនគឺជាសញ្ញានៃភាពអាម៉ាស់របស់តុលាការនេះមេដឹកនាំប្រឆាំងដ៏សំខាន់របស់អ៊ីស្រាអែលលោកយ៉ែរ ឡាពីនបានបរិហារចំណាត់ការរបស់តុលាការដោយហៅថាវាជារង្វាន់សម្រាប់អំពើឧភេរវកម្មជុំវិញការចោទប្រកាន់នេះដែរលោកណេតាន់យ៉ាហ៊ូនិងលោកហ្គាឡែនមិនបានធ្វើសេចក្តីអត្ថាធិប្បាយភ្លាមៗនោះទេចំណែកមេដឹកនាំអ៊ីស្រាអែលនិងក្រុមហាម៉ាស់ច្រានចោលការចោទប្រកាន់ទាំងនេះថាពួកគេបានប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមតុលាការមិនមានកម្លាំងប៉ូលីសរបស់ខ្លួនដើម្បីអនុវត្តការចាប់ខ្លួននិងពឹងផ្អែកលើរដ្ឋសមាជិករបស់ខ្លួនសម្រាប់រឿងនេះដែលមានសមាជិក ICC រួមមានប្រទេសសហភាពអឺរ៉ុបទាំងអស់រួមមានអង់គ្លេសជប៉ុនប្រេស៊ីលអូស្ត្រាលីនិងកាណាដាហើយនៅមជ្ឈមណ្ឌលនៅលើទឹកដីប៉ាឡេស្ទីននិងសូដានី